អញ្ញាធរខេត្តស្ទឹងត្រែងបញ្ជាក់ក្នុងអង្គប្រជុំក្រានរំលឹកដល់មន្ត្រីសមត្ថកិច្ចពាក់ព័ន្ធក្រោមអាវាតត្រូវពង្រឹងទប់ស្កាត់បង្ក្រាបរាល់បទល្មើសផ្សេងៗកើតមាននៅក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ អភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបានក្រានរំលឹកលើកឡើងនៅក្នុងអង្គប្រជុំកាលពីថ្ងៃទី14ខែមីនាឆ្នាំ2024នេះបានណែនាំឲ្យមន្ត្រីពាក់ព័ន្ធត្រូវយកចិត្តទុកដាក់បន្ថែមលើការគ្រប់គ្រងការតាមដានការត្រួតពិនិត្យនិងត្រូវចាត់វិធានការចាំបាច់នានាតាមច្បាប់ជាធរមាន ឲ្យបានទាន់ពេលវេលាមិនថាលបែងស៊ីសងមិនថាបាត់ល្មើសព្រៃឈើកើតមាននៅក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងអាយដមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តស្ទឹងត្រែងអាយដមបានធ្វើការណែនាំឲ្យអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធត្រូវយកចិត្តទុកដាក់បន្ថែមលើការគ្រប់គ្រង ការតាមដានការត្រួតពិនិត្យនិងការចាត់វិធានការចាំបាច់នានាតាមច្បាប់ជាធរមានឲ្យបានទាន់ពេលដើម្បីបង្ការទប់ស្កាត់បង្ក្រាបនិងលុបបំបាត់ភាពមិនប្រក្រតីទាំងនោះអាយដមបានលើកឡើងទៀតថានាពេលបច្ចុប្បន្ននេះប្រភេទលបែងផ្សងសំណាងដែលត្រូវបានអនុញ្ញាតឲ្យដំណើរការនៅកម្ពុជារួមមានឆ្នោតកោឆ្នោតសន្លឹកនិងឆ្នោតលោតូ ដែលជាប្រភេទលបែងមានប្រវត្តិដំណើរការតាំងពីយូរលង់មកហើយនិងជាប្រភេទលបែងដែលផ្អែកលើសំណាងសុទ្ធសាធអាយដាមស្វាយចំនៀងលោកបានគូបញ្ជាក់ថាបរិវត្តកម្មឌីជីថលដ៏រហ័សនាពេលបច្ចុប្បន្នបានផ្ដល់ឱកាសដល់ក្រុមជនមួយចំនួនធ្វើប្រតិបត្តិការលបែងផ្សងសំណាងក៏ដូចជាលបែងស៊ីសងជាច្រើនប្រភេទដោយខុសច្បាប់ដោយបានប្រើប្រាស់វិធីសាស្ត្រ ជាច្រើនរូបភាពសម្ដៅបិទបាំងនៅការលួចលាក់បង្កប់លបែងស៊ីសងខុសច្បាប់មានជាអឆ្នោតកន្ទុយលេខខេណូឆ្នោតអនឡាញនិងលបែងជុលមួនតាមអនឡាញជាដើមនៅតាមទីតាំងមួយចំនួនដោយសងំច្រកក្រមអាជ្ញាប័ណ្ណដែលគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាបានផ្ដល់ការអនុញ្ញាតស្របតាមច្បាប់និងបទបញ្ញត្តិជាធរមាន អាយដាមអភិបាលខេត្តបានសង្កត់ធ្ងន់ធ្ងរយ៉ាងដូចនេះថាពាក់ព័ន្ធបញ្ហាលបែងស៊ីសងនិងឆ្នោតផ្សងសំណាងខ្ញុំសូមណែនាំឲ្យចាត់វិធានការត្រួតពិនិត្យនិងគ្រប់គ្រងរាល់ក្រុមហ៊ុនលបែងផ្សងសំណាងនិងលោតូជាដើមដែលមានអាជ្ញាប័ណ្ណហើយជាពិសេសមិនត្រូវឲ្យមានបង្កើតថ្មីដោយឡែកចំពោះក្រុមហ៊ុនដែលផុតអាជ្ញាប័ណ្ណគឺត្រូវតែបញ្ចប់ និងបញ្ឈប់មិនឲ្យធ្វើសកម្មភាពបន្តទៀតឡើយលើសពីនេះទៀតអាយដាមបានបន្តលើកឡើងថាបញ្ហាគ្រឿងញៀនក៏ត្រូវតែធ្វើការពង្រឹងត្រួតពិនិត្យទប់ស្កាត់ដោយសម្អាតតាមរយៈការចាប់ផ្ដើមធ្វើតេស្តរោគសារធាតុញៀនចេញពីមន្ត្រីរាជការនៃរដ្ឋបាលខេត្តក៏ដូចជាកងកម្លាំងប្រដាប់អាវុធហើយក្នុងករណីរកឃើញសារធាតុញៀនក្នុងខ្លួនត្រូវអនុវត្តវិធានការច្បាប់ នឹងបណ្ដឹងចេញពីក្របខណ្ឌអាយដាមក៏បានបន្ថែមពង្រឹងការស្រាវជ្រាវមុខសញ្ញាអុក្រិតជនជួញដូរគ្រឿងញៀនដើម្បីផ្ដន់ទោសតាមផ្លូវច្បាប់ផងដែរទន្ទឹមនឹងនោះដែរអាយដាមអភិបាលខេត្តក៏បានណែនាំឲ្យអាជ្ញាធរអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យមានប្រសិទ្ធភាពតាមរយៈការបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀនក្មេងទំនើងក៏ដូចជាលបែងស៊ីសងជាដើម ដើម្បីការពារសុវត្ថិភាពបងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាមូលដ្ឋានអាយដាមបញ្ជាក់ថាករណីក្មេងទំនើងត្រូវចាត់វិធានការអប់រំណែនាំធ្វើយ៉ាងណាឲ្យមានការរៀងចាលនិងខ្លាចលែងហ៊ានប្រព្រឹត្តខុសតទៅទៀតប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ